ងគិតថាបងគឺជាមនុស្សដែលមានសំណាងអាក្រក់បំផុតដែលកើតមកនៅលើផែនដីមួយនេះប៉ុន្តែក្រោយពីបងបានធ្វើជាបងស្រីបងឯងបងក៏គិតថាបងគឺជាមនុស្សដែលមានសំណាងទៅវិញដែលបងបានធ្វើជាបងស្រីបងឯងមកយើងមិននិយាយគ្មានអ្នកណាគេដឹងច្បាស់ជាងខ្លួនយើងទេហើយមនុស្សប្រុសទាំងអស់នោះក៏មិននិយាយលើលោកនេះមានអ្នកណាគេដឹងថាវិល័យគឺជាមនុស្សបែបណាចូលរួមសោស្ដាយផងណាព្រោះថាញោមជាមួយបងវរិនគ្មានថ្ងៃបាយគ្នាអូមែនទេមើលថែអ្នកជំងឺកុំភ្លេចមើលថែបេះដូងខ្លួនឯងផងណាវិល័យគេត្រឡប់មកវិញហើយអាចក៏ថាបងវរិននឹងត្រឡប់ទៅមានអារម្មណ៍ល្អជាមួយវិល័យវិញលឿងស្នេហ៍ចាស់បើឆែម្ដងទៀតអីច្បាស់ជាប្របាក់ប្លុតជាមិនខានទោះបីជាយ៉ាងណាក៏ដោយបងវរិននៅតែជារបស់ខ្ញុំតែម្នាក់គត់បងវរិនគឺជារបស់ផ្ដាច់មុខរបស់ខ្ញុំបងសញ្ញាថានឹងធ្វើជាបងស្រីដ៏ល្អបំផុតសម្រាប់ឯងចូលបើថ្ងៃណាមួយបងទៅចោលខ្ញុំគ្មានថ្ងៃនោះឯងចូលរវាងមនុស្សប្រុសដែលបងស្រឡាញ់និងបងស្រីបងស្រឡាញ់តែវិលាម្នាក់គត់ខ្ញុំថាវិលាអូនទៅយកក្តីស្រឡាញ់ពីបងណាអូនយកព្រមចឹងៀបការមួយបងទេណាធ្វើជំនទី3បិទផ្នែកទូរងពីងសំជឺចាំក្រំគ្រីជុំពោគេចង់ព្រោះកិនថាគេសំគ្នាអរគុណដែលផ្ដល់វេលាឲ្យស្គាល់ស្នេហាសំមិនធ្វើជាជំទី3ជាជំទីអោស្នេហ៍ជាប់ទ្រូងផ្សាយជូនទេសនារៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃសុក្រវេលាម៉ោង7យប់នៅលើកញ្ចក់ទូរទស្សន៍ CTN